ខ្ញុំប្រកាសណាសូមនមស្ការថ្វាយបង្គំចំពោះគុណព្រះតនត្រ័យជាទីសក្ការៈសូមនមស្ការថ្វាយបង្គំចំពោះព្រះករុណាគុណម្ចាស់ព្រះប្រៃអង្គនិងជំរាបសួរចំពោះមិត្តអ្នកសិក្សាភាសាបាលីទាំងអស់នៅក្នុងថ្ងៃនេះយើងចូលទៅសិក្សាបញ្ចប់នៅវិធីប្រែប្រយោគឧបមាជាវាក្យខ្យាងដែលនៅក្នុងទីនេះគឺវិធីប្រែទី3បានដល់ប្រយោគឧបមាវិកតិកតាអញ្ចឹងតើអ្វីទៅជាប្រយោគឧបមាវិកតិកតាប្រយោគឧបមាវិកតិកតានេះគឺជាប្រភេទប្រយោគឧបមាជាវាក្យខ្យាងនឹងឯងក៏ប៉ុន្តែវាយកទៅប្រើជាមួយនឹងកិរិយា4តួគឺដែលសម្រេចមកអំពីធាតុភូហុអាសៈហើយនឹងជំនះអញ្ចឹងឧបមាជាវាក្យខ្យាងនឹងវានៅជាប់ជាមួយនឹងធាតុ4តួនឹងហើយធាតុ4តួនោះទោះជាកិរិយាវាក្យខ្យាងក៏ដោយកិរិយាពេញទីក៏ដោយឲ្យតែបាត់ឧបមានឹងនៅជាប់ជាមួយនឹងកិរិយាទាំង4តួនោះណាមួយអញ្ចឹងលោកហៅថាជាឧបមាវិកតិកតាហើយម្យ៉ាងវិញទៀតវាជាប្រភេទដែលសំដែងលក្ខណៈពិសេសឬក៏លក្ខណៈប្លែកនឹងឲ្យមកបាត់ប្រធានណានៅពេលដែលឧបមាជាវាក្យខ្យាងនឹងនៅជាប់ជាមួយនឹងធាតុ4តួនោះវានឹងបង្ហាញអំពីលក្ខណៈប្រៀបធៀបធ្វើឲ្យបាត់ប្រធាននឹងមានការប្លែកឬក៏បាត់ម្ចាស់របស់នឹងមានលក្ខណៈពិសេសឡើងអាហ្នឹងលោកហៅថាឧបមាវិកតិកតាអញ្ចឹងយើងមើលកំណត់ចំណាំវិធីប្រែប្រយោគឧបមាវិកតិកតាចឹងលោកថាប្រយោគឧបមាវិកតិកតានេះមានវិធីប្រែ3យ៉ាងវិធីប្រែ3យ៉ាងនោះគឺប្រែមុនកិរិយាសម្គាល់ពាក្យ1ប្រែក្រោយកិរិយាសម្គាល់ពាក្យ1ប្រែព្រមគ្នានិងកិរិយាសម្គាល់ពាក្យ1នេះគឺជាលក្ខណៈកំណត់ចំណាំពិសេសសម្រាប់ការប្រែប្រយោគឧបមាវិកតិកតាវាមាន3ប្រភេទនេះហើយប្រយោគឧបមាវិកតិកតានេះមិនប្លែកពីប្រយោគវិកតិកតាធម្មតាប៉ុន្មានទេណាបើន័យថាវាស្រដៀងគ្នាអ៊ីចឹងដែរគ្រាន់តែវាមាននិបាតវិយៈនិងអិវៈនេះចូលនៅក្នុងចន្លោះកិរិយានឹងហើយវាមាននិបាតនឹងមកចូលនៅជាមួយហើយប្រើធាតុ4តួណាហើយប្រោវិកតិកតាគឺប្រកាន់យកធាតុ4តួនឹងឯងភូហុអាសៈហើយនឹងជំនះនេះអញ្ចឹងទី1វាមាននិបាតនេះចូលទី2វានៅប្រោបគ្នាជាមួយនឹងធាតុ4តួនឹងដូច្នេះប្រយោគនឹងវាคล้ายទៅជាប្រយោគឧបមាវិកតិកតាទៅហើយដោយច្រើននោះលោកប្រើញឹកញាប់ជាងគេគឺលោកប្រើហុធាតុនឹងឯងណាដែលប្រើញឹកញាប់ជាងគេហើយការប្រើនោះប្រកបនឹងកិរិយាកេតកៈក៏បានកិរិយាអក្សាតនឹងក៏បានដែរណាអញ្ចឹងបើប្រកបនឹងកិរិយាកេតកៈវាជាប្រភេទកេតកៈដែលអាចគ្រប់គ្រងប្រយោគបានក៏មានជាប្រភេទកេតកៈដែលជាវាក្យខ្យាងសម្រាប់គ្រប់គ្រងត្រឹមតែចំណែកនៃប្រយោគនឹងក៏មានដែរណាអញ្ចឹងវាប្រើបានទាំងពីរនេះចំណែកការប្រែតោងយកតាមលំនាំវិធីប្រែវិកតិកតាផ្សំជាមួយនឹងពាក្យឧបមាពាក្យឧបមាបានន័យថាពាក្យប្រៀបធៀបអញ្ចឹងវិកតិកតាធម្មតាវាសំដែងលក្ខណៈពិសេសលក្ខណៈប្លែកឲ្យបត់ម្ចាស់របស់បើជាពងលឹងទៅយើងថែមពាក្យថាជាអ្នកទៅបើជាអត្ថិលឹងយើងថែមពាក្យថាជាស្ត្រីឬក៏ជានារីអញ្ចឹងទៅបើជាអ្នកពងសកលឹងយើងថែមពាក្យថាជារបស់ឬក៏ជាវត្ថុអញ្ចឹងទៅមុននឹងប្រែសាបណាមួយចឹងលោកឲ្យផ្សំនៅក្នុងទីនេះឲ្យផ្សំយ៉ាងម៉េចថាគឺប្រែជាអ្នកហាក់ដូចជានឹងជាពាក្យប្រៀបធៀបជាអ្នកនឹងគឺសម្រាប់ពងលឹងហើយបើអត្ថិលឹងជាស្ត្រីហាក់ដូចជាអ្នកពងសកលឹងជាវត្ថុហាក់ដូចជាអញ្ចឹងនេះគឺជាតម្រងនៃការផ្ដើមក្នុងការប្រែប្រយោគឧបមាវិកតិកតាណាដោយសារវាជាតួពិសេសអញ្ចឹងយើងត្រូវថែមទៅតាមដំណើរលឹងដែលវាសំដែងឲ្យអញ្ចឹងយើងទៅមើលឧទាហរណ៍ក្នុងការប្រែប្រយោគឧបមាវិកតិកតាទាំង3ប្រភេទនោះតទៅទៀតណាអញ្ចឹងចំណុចទី1ណាប្រែមុនកិរិយាសម្គាល់ពាក្យកិរិយាសម្គាល់ពាក្យបានន័យថាប្រែមុនកិរិយាគ្រប់គ្រងប្រយោគអញ្ចឹងនៅក្នុងចំណុចទី1នេះតោងយល់ថាឧបមាវិកតិកតាបានន័យថា
ឧបមាជីវៈខ្យាងដែលនៅជាប់នឹងកិរិយានឹងណានៅជាប់នឹងកិរិយាដែលដើរតួជីវៈកតេកតានោះកិរិយានោះវាជាកិរិយាក្រាន់តែជីវៈខ្យាងបើន័យថាមិនមែនជាកិរិយាពេញទីទេឬក៏ថាជាកិរិយាសម្គាល់ពាក្យនោះទេអញ្ចឹងវាជាតួកិរិយាដែលប្រើត្រឹមតែជីវៈខ្យាង ហើយមានកិរិយាផ្សេងណោះជាកិរិយាគ្រប់គ្រងប្រយោគឬក៏ជាកិរិយាពេញទីណាហើយក៏យើងហៅថាជាកិរិយាសម្គាល់ពាក្យអញ្ចឹងបាទឧបមាជីវៈខ្យាងដែលទៅនៅជាមួយនឹងកិរិយាជីវិកតេកតានោះកិរិយាវិកតេកតានឹងគឺជាប្រភេទកិរិយាដែលគ្រាន់តែជីវៈខ្យាងមិនមែនជាកិរិយាពេញទីនោះទេហេតុដូច្នេះហើយបានជាលោកថាចំណុច វិធីទី1នេះគឺយើងប្រែមុនកិរិយាសម្គាល់ពាក្យទៅណាហើយប្រែតួជីវិកតេកតារបៀបម៉េចគឺអាស្រ័យទៅតាមហើយលឹងដែលបទម្ចាស់របស់នឹងវាសំដែងអញ្ចឹងក្នុងការប្រែមុនកិរិយាសម្គាល់ពាក្យនេះបើន័យថាកិរិយាសម្គាល់ពាក្យនោះជាកិរិយាគ្រប់គ្រងប្រយោគហើយវាជាកិរិយាដោយឡែកផ្សេងមិនមែនជាកិរិយាសម្រាប់សំដែងជីវិកតេកតានោះទេ ឯបទឧបមាដែលនៅជាប់ហើយពាក់ព័ន្ធជាមួយនឹងកិរិយាជីវិកតេកតាវិញកិរិយាវិកតេកតានោះឯងជាកិរិយាក្រាន់តែជីវិកខ្យាងឬក៏មិនមែនជាកិរិយាគ្រប់គ្រងប្រយោគនោះទេហេតុដូច្នេះហើយបានជាលោកឲ្យប្រែមុនកិរិយាសម្គាល់ពាក្យនឹងអញ្ចឹងយើងមើលឧទាហរណ៍នេះទៅថាសាសាតោតិបដិសនត្វាកតិបាហាងសតហេវិយហុតត្វា ឧបាទហន្តិត្វៃបតិវិជាយីនេះយកចេញពីធម្មបទភាគ628ទំព័រ228អញ្ចឹងកាលនេះគឺជាប្រភេទឧបមាវិកតិកតាអញ្ចឹងនេះឧបមាជីវិកខ្យាងនេះណាដែលយើងហៅថាចំណែកនៃប្រយោគឧបមានោះវានៅជាប់ជាមួយនឹងកិរិយាគឺកិរិយាភូហុអសច្ចនៈហ្នឹងវាមិនមែនជាកិរិយាគ្រប់គ្រងប្រយោគទេហើយកិរិយាដែលគ្រប់គ្រងប្រយោគជាកិរិយាផ្សេង អញ្ចឹងនៅពេលដែលយើងប្រែជីវិកតេកតាត្រូវការប្រែមុនកិរិយាគ្រប់គ្រងពាក្យនឹងអញ្ចឹងយើងប្រែទៅថាសារីនាងបដិសុណត្វាទទួលស្ដាប់ហើយសាធុអិតេថាសាធុដូច្នេះកតេបាហង្សតហេវិជ្ជហុតត្វាជាស្ត្រីហាក់ដូចជាមានសទ្ធាអស់មួយរយៈកាលឧបាទហន្តិកាលទំនុកបម្រុង វិជាយិសម្រាលហើយពតិនៅកូនទាំងឡាយទ្វីពីរនាក់អញ្ចឹងកាលនេះជាឧបមាវិកតិកតាហើយដែលប្រែមុនកិរិយាសម្គាល់ពាក្យឬក៏កិរិយាគ្រប់គ្រងប្រយោគបានដល់វិជាយិនេះហើយដែលប្រែមុនដោយសារប្រយោគឧបមាជីវិកខ្យាងនឹងវានៅជាមួយនឹងកិរិយាដែលជាវិកតិកតាមិនមែនជាពាក្យពេញទីអញ្ចឹងបានវាចាប់ដើមប្រែមុនកិរិយាសម្គាល់ពាក្យនេះ នឹងចំណុចទី1ណាបើឃើញមានវិជ្ជនៅជាមួយនឹងហុតផ្ការបៀបនេះគឺយើងចាប់ដើមប្រែមុនកិរិយាសម្គាល់ពាក្យទៅឲ្យតែឃើញតម្រង់ជារបៀបនឹងហើយចំណុចទី2ណាចំណុចទី2ប្រែក្រោយកិរិយាសម្គាល់ពាក្យកិរិយាសម្គាល់ពាក្យយ៉ាងដឹងហើយថាជាកិរិយាគ្រប់គ្រងប្រយោគមានន័យថាប្រែកិរិយាគ្រប់គ្រងប្រយោគហើយ តោងថែមកិរិយាវិកតិកតាគឺហុតថ្វាអញ្ចឹងប្រែកិរិយាគ្រប់គ្រងប្រយោគនឹងហើយបើយើងចង់ឲ្យឧបមាវាក្យខ្យាងនឹងคล้ายទៅជាវិកតិកតាគឺយើងថែមហុតថ្វានឹងចូលមកណាអញ្ចឹងសេចក្តីដែលថាប្រែក្រោយកិរិយាសម្គាល់ពាក្យនឹងប្រែក្រោយកិរិយាគ្រប់គ្រងប្រយោគនឹងឯងនៅពេលដែលប្រែចប់ហើយតោងថែមកិរិយាវិកតិកតា គឺហុតថ្វាអញ្ចឹងលោកឲ្យថែមហុតថ្វានេះចូលមកដូច្នេះប្រយោគនឹងឯងប្រយោគឧបមាជាវាក្យខ្យាងនឹងឯងវានឹងคล้ายទៅជាប្រភេទឧបមាមួយគឺជាឧបមាវិកតិកតាដែលប្រែក្រោយកិរិយាសម្គាល់ពាក្យបើន័យថាវាប្រែក្រោយកិរិយារបស់ប្រធានឬក៏កិរិយាគ្រប់គ្រងប្រយោគនឹងអញ្ចឹងយើងមើលនេះចំណុចនេះគឺជាប្រភេទឧបមាវិកតិកតាហើយហុតថ្វានៅក្នុងទីនេះ គឺយើងថែមចូលមកការពិតវាអត់មានទេដល់ឲ្យយើងថែមចូលមកបែបនឹងហើយឧបមាជីវៈខ្យាងដែលនៅពាក់ព័ន្ធជាមួយនឹងកិរិយាដែលយើងបញ្ចូលមកនោះវានឹងคล้ายទៅជាឧបមាមួយដែលមានលក្ខណៈវិសេសសម្ដែងឲ្យបទម្ចាស់របស់
ចឹងយើងមើលឧទាហរណ៍ហ្នឹងថាសោយើងបញ្ចូលបាណាសោតិគាវុតបបមាណាសៈអ្នកករសៈបិតហេនាងវិយៈហុតថ្វាបញ្ញាយិនេះយកចេញពីធម្មបទភាគ6ទំព័រ104ចឹងយើងចាប់ផ្ដើមប្រែប្រយោគហ្នឹងទៅថាសោបាសាណោរីថ្មនោះបញ្ញាយិប្រាកដហើយតិគាវុតតបបមាណាសៈអ្នកករសៈបិតហេនាងវិយៈហុតថ្វាជាវត្ថុហាក់ដូចជាគំរូនៃទីក្រុងមានគាវុធ3ជាប្រមាណអញ្ចឹងការប្រែត្រង់ចំណុចនេះគឺយើងប្រែជាឧបមាវិកតិកតាដែលប្រែក្រោយអីប្រែក្រោយកិរិយាសម្គាល់ពាក្យអញ្ចឹងការប្រែមុនកិរិយាសម្គាល់ពាក្យក្តីប្រែក្រោយកិរិយាសម្គាល់ពាក្យក្តីគឺប្រយោគនោះសុទ្ធតែប្រើកិរិយាគ្រប់គ្រងប្រយោគជាកិរិយាក្រៅពីធាត4តួគឺភូហុអាសជ្ជនៈទាំងអស់កិរិយាសាប4តួហ្នឹងគឺវាប្រើត្រឹមតែជាកិរិយាមួយដែលជាសមានកាលឬក៏ជាកិរិយាវិសេសណៈប៉ុណ្ណោះអត់មែនជាកិរិយាគ្រប់គ្រងពេញទីនោះទេណាគឺកិរិយាផ្សេងហ្នឹងជាកិរិយាគ្រប់គ្រងប្រយោគទៅវិញហើយឥឡូវយើងមើលត្រង់ចំណុចនេះឡើងវិញណាថាប្រយោគកលែងនេះណាត្រង់ចំណុចតិគាវតបមាណាសៈអ្នកករសៈបិតិនាងវិយៈនេះបើយើងកុំថែមហុតថ្វានេះចូលណាបើយើងកុំថែមចូលប្រយោគឧបមាកលែងនេះវានឹងคล้ายទៅជាប្រយោគឧបមាលឹងកថាវិញក៏បានដែរណាដោយយើងប្រែក្រោយកិរិយាសម្គាល់ពាក្យដូចគ្នាណាហើយនៅពេលដែលប្រែធម្មតាឧបមាលង្កថាគឺយើងប្រែចេញពាក្យថារីទៅហើយបេធានៈនេះគឺជាប្រធានណាដើរទៅជាប្រធានបាននេះប្រសិនបើករណីយើងមិនថែមហុតថ្វានឹងចូលក៏ប៉ុន្តែបើយើងចង់បានជាឧបមាវិកតិកតាដែលប្រែក្រោយកិរិយាសម្គាល់ពាក្យរបៀបហ្នឹងត្រូវតែថែមកិរិយាដែលដើរទៅជាវិកតិកតាហ្នឹងឲ្យចូលមកដំដប់លើឧបមានេះណាកាលណាមានកិរិយាដែលជាវិកតិកតាចូលមកដណ្ដប់នៅពីលើប្រយោគឧបមារបៀបនេះវានឹងคล้ายទៅជាឧបមាវិកតិកតាទៅណាអញ្ចឹងត្រង់ចំណុចទី2នេះគឺកិរិយាគ្រប់គ្រងពាក្យដោយគ្នានឹងចំណុចទី1ដែរក្រណថាវាប្រែមុនប្រែក្រោយក៏ប៉ុន្តែចំពោះកិរិយាគ្រប់គ្រងពាក្យវិញគឺសុទ្ធសឹងតែជាកិរិយាផ្សេងឯតួកិរិយាវិកតិកតាមែនតើនោះវាមិនបានคล้ายជាកិរិយាគ្រប់គ្រងពាក្យឬក៏គ្រប់គ្រងប្រយោគនោះទេផ្ទុយទៅវិញវាគ្រាន់តែជាកិរិយាបែបសមានកាលឬក៏ជាកិរិយាវិសេសណៈប៉ុណ្ណោះចឹងសមយល់អញ្ចឹងណាហើយចំណុចទី2នេះកាលណីបើអត់មានគឺយើងត្រូវតែបន្ថែមវាមកដើម្បីឲ្យវាคล้ายទៅជាឧបមាវិកតិកតានឹងចំណុចទី2យើងបញ្ចប់ប៉ុណ្្នឹងឥឡូវយើងមើលចំណុចទី3ម្ដងនេះគឺប្រែព្រមគ្នានឹងកិរិយាសម្គាល់ពាក្យប្រែព្រមគ្នាបើន័យថាប្រែវាដំណាលគ្នាណាប្រែវាជាមួយគ្នាគឺប្រែវាផ្គុំស្របគ្នាតែម្ដងអញ្ចឹងលោកថារូបត្រូវយកឧបមាណាប្រយោគឧបមាហ្នឹងគឺឧបមាជាវាក្យខ្យាងនឹងឯងនឹងកិរិយាវិកតិកតាដែលគ្រប់គ្រងប្រយោគនៅក្នុងទីនេះយើងលើកប្រយោគឧបមាជាវាក្យខ្យាងហ្នឹងទៅភ្ជាប់ទៅផ្អោបជាមួយនឹងកិរិយាវិកតិកតាហើយកិរិយាវិកតិកតានេះគឺជាកិរិយាដែលពេញទីបានន័យថាជាកិរិយាដែលវាគ្រប់គ្រងប្រយោគផ្ទាល់ណាចំណុចទី1និងទី2វាជាប្រភេទកិរិយាក្រន្តៃជាវាក្យខ្យាងប៉ុណ្ណោះឬក៏ថាក្រាន់តែជាកិរិយាវិសេសណៈប៉ុណ្ណោះហើយប្រើកិរិយាផ្សេងនឹងឲ្យគ្រប់គ្រងប្រយោគជំនួសតែមកដល់កលែងចំណុចទី3នេះដែលថាប្រែព្រមគ្នានឹងកិរិយាសម្គាល់ពាក្យគឺរូបបាត់ឧបមាជាវាក្យខ្សានឹងចូលនឹងកិរិយាវិកតិកតាដែលកិរិយាវិកតិកតានឹងឯងវាគ្រប់គ្រងប្រយោគដោយផ្ទាល់ខ្លួនឯងអញ្ចឹងយើងមើលឧទាហរណ៍ហ្នឹងថាអយ៉ាងកាឡោអានេះយើងថែមចន្ទះសៈអត្ថង្គមិតកាឡោវិយៈអហោសិសុរិយះសៈអត្ថង្គមិតកាឡោវិយៈចៈអហោសិនេះយកចេញពីធម្មបទភាគ6ទំព័រ126ណាអញ្ចឹងយើងមើលអហោសិនេះណាអហោសិនេះ
វិកតិកតាដែលប្រែប្រមគ្នានឹងកិរិយាសង្កល់ពាក្យដោយសារអីដោយសារថាហុធាតនេះវាចូលមកក្តោបក្តាប់ប្រយោគដោយខ្លួនឯងកាលពីមុនវាគ្រាន់តែជាធាតសម្ដែងជាកិរិយាវាក្យាងឬក៏ត្រឹមតែជាកិរិយាវិសេសណៈប៉ុណ្ណោះតែមកដល់ទីនេះកិរិយាវិកតិកតានឹងចូលមកកាន់កាប់ប្រយោគដោយខ្លួនឯងអញ្ចឹងហើយបានជានៅពេលដែលយើងប្រែគឺតាមប្រែរូបជាមួយនឹងកិរិយាសង្កល់ពាក្យនឹងហើយដែលយើងហៅថាប្រែប្រមគ្នានឹងកិរិយាសង្កល់ពាក្យអញ្ចឹងយើងប្រែប្រយោគនឹងទៅថាបណៈកអឯទិរកោរីទិរុសវណ្ណពំពៈសតិសោប្រកតស្មើដោយផ្លែបាសទុំអង្គិរមត្ថកេលើកំណោនៃរងើកភ្លើងបាទុមៈកេបហនិបណ្ណោវិយៈអហោសេបានហើយជាក្មេងហាក់ដូចជាដេកហើយលើក្រពុំនៃផ្កាឈូកអញ្ចឹងនេះគឺជាការប្រែព្រមគ្នានឹងកិរិយាសង្កល់ពាក្យណាអញ្ចឹងនេះគឺការប្រែប្រយោគឧបមាវិកតិកតាចំណុចទី3បានដល់ការប្រែព្រមគ្នានឹងកិរិយាសង្កល់ពាក្យអញ្ចឹងយើងចូលទៅកំណត់ប្រយោគនឹងក៏ដូចជាធ្វើការកំណត់ចំណាំសាថ្មីថាប្រយោគឧបមាវិកតិកតានេះគឺជាប្រយោគឧបមាជាវាក្យាងនឹងឯងតែវាចូលទៅភ្ជាប់ជាមួយនឹងធាត4តួគឺភូហុអសច្ចនៈនឹងទៅហើយវាសំដែងលក្ខណៈនឹងបែបវិសេសឲ្យបត់ម្ចាស់របស់ឬក៏បត់ប្រធានអានឹងលោកហៅថាប្រយោគឧបមាវិកតិកតាហើយវាមានវិធីប្រែ3យ៉ាងណាប្រែមុនកិរិយាសង្កល់ពាក្យនឹង1ប្រែក្រោយកិរិយាសង្កល់ពាក្យនឹង1ហើយនឹងប្រែប្រមគ្នានឹងកិរិយាសង្កល់ពាក្យនឹង1លក្ខណៈកំណត់ចំណាំវាគឺវាមានវិយៈឲ្យនឹងអិវៈនេះចូលនៅក្នុងចន្លោះនឹងហើយមានអធិធ4តួនេះតួណាមួយនឹងចូលមកភ្ជាប់ជាមួយនឹងពួកនិបាតទាំងនេះណាហើយចំណុចប្រែបើជាប៉ងលឹងយើងថាជាអ្នកហាក់ដូចជាអថៃលឹងយើងថាជាស្ត្រីហាក់ដូចជាហើយបើជាវត្ថុឬកសំភារៈប្រើប្រាស់យើងថាជាវត្ថុហាក់ដូចជាហើយចំពោះប្រែមុនកិរិយាសង្កល់ពាក្យបើន័យថាប្រែមុនកិរិយាគ្រប់គ្រងប្រយោគអញ្ចឹងមានន័យថាឧបមាជាវាក្យាងដែលចូលទៅដើរតួជាវិកតិកតាជាមួយនឹងកិរិយា4តួនឹងកិរិយា4តួនោះគ្រាន់តែជាកិរិយាវាក្យាងប៉ុណ្ណោះឯចំណែកកិរិយាគ្រប់គ្រងប្រយោគមែនតែនគឺជាកិរិយាដតីណាអានឹងមួយនេះចំពោះការប្រែមុនកិរិយាសង្កល់ពាក្យឯប្រែក្រោយកិរិយាសង្កល់ពាក្យក៏ដូចគ្នាអញ្ចឹងដែរគឺវាយកកិរិយាដតីនឹងមកគ្រប់គ្រងប្រយោគហើយនៅពេលដែលប្រែកិរិយាគ្រប់គ្រងប្រយោគនឹងហើយបកមកប្រែឧបមាវិកតិកតានេះគឺកិរិយាដែលថែមចូលមកនឹងជាប្រភេទកិរិយាវិសេសណៈគឺលោកថែមតែហុតថ្វានេះចូលមកណាថែមចូលមកដើម្បីឲ្យវាคล้ายទៅជាឧបមាវិកតិកតាដែលប្រែក្រោយកិរិយាសង្កល់ពាក្យអញ្ចឹងចំណុចទាំងពីរនេះសុទ្ធតែមានកិរិយាដតីនឹងចូលមកគ្រប់គ្រងប្រយោគណាហើយកិរិយាដែលជាតួវិកតិកតាខ្លួនឯងនឹងគ្រាន់តែជាកិរិយាវាក្យាងឯចំណុចទី3ណាប្រែប្រមគ្នានឹងកិរិយាសង្កល់ពាក្យម្ដងនេះគឺកិរិយាសាបទាំង4តួនោះគឺដើរតួជាអ្នកក្តោបក្តាប្រយោគដោយខ្លួនឯងអញ្ចឹងបានលោកថារូបប្រយោគឧបមានឹងកិរិយាវិកតិកតាគ្រប់គ្រងប្រយោគណាអញ្ចឹងឲ្យរូបអាបត្តិឧបមាវាក្យាងហ្នឹងឯងចូលជាមួយនឹងកិរិយាវិកតិកតាដែលវាគ្រប់គ្រងប្រយោគនឹងទៅណាដោយឧទាហរណ៍ដែលបានលើកឡើងនេះអញ្ចឹងការសិក្សាកំណត់ចំណាំទៅលើការប្រែប្រយោគឧបមាវិកតិកតាដែលជាចំណុចបញ្ចប់នៃការប្រែប្រយោគឧបមាជាវាក្យាងគឺមានប្រមាណប៉ុណ្ណេះណាចុងបញ្ចប់នេះខ្ញុំប្រកាសថាខ្ញុំបាទសូមនមស្ការលាសូមជម្រាបលានិងអរគុណច្រើន